សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទហេមិស្នាហើយនេះគឺជាវីដេអូ vlog ទី2នៅឈៀងម៉ៃឡើងឯអ្នកទាំងអស់គ្នាដូចខ្ញុំប្រាប់អញ្ចឹងគឺយើងមិនទៅឈៀងម៉ៃតែឡើយយើងទៅដល់សុវណ្ណភូមិទេអញ្ចឹងយើងទៅរកអ្នកទាំងអស់គ្នាហើយផ្លាយខ្ញុំនោះគឺចឹងម៉ោង 7:55 ហើយទៅម៉ោង 6 ទេតោះទៅរកអ្នកទាំងអស់គ្នាឥឡូវរកឃើញអ្នកទាំងអស់គ្នាដែល Gate នឹងត្រូវឡើងនៅ DE នេះតែម្ដងអញ្ចឹងតោះហើយវីដេអូនេះដែរគឺជាសកម្មភាពថ្ងៃទី3នៅឈៀងម៉ៃហើយអ្នកទាំងអស់គ្នាអាចមើលនៅវីដេអូ vlog ទី1របស់ខ្ញុំដែលតាក់ទងនឹងថ្ងៃទី1និងថ្ងៃទី2អូខេនេះគឺជាម៉ូតូដែលត្រូវធ្វើដំណើរជាមួយខ្ញុំថ្ងៃនេះបាទហើយឥឡូវនេះយើងកំពុងតែធ្វើដំណើរទៅកាន់ទីក្រុងចាស់គឺ Old Town របស់ឈៀងម៉ៃដែលនៅទីនោះគឺជាបណ្ដុំទីវត្តអារាមដែលមានសំណង់ស្ថាបត្យកម្មស្អាតស្អាតមែនទែននេះគឺជាគោដៅទី1ដែលខ្ញុំបាទមកព្រឹកនេះដែលវត្តនេះមានឈ្មោះថាវត្តប្រាស៊ីងហើយវត្តមួយនេះដែរគឺគួរឲ្យចាប់អារម្មណ៍មែនទែនដោយសារតែគេមានលក់អាហារជាច្រើនហើយខ្ញុំមកទីនេះគឺមានបំណងមកភ្លក់អាហារប្រចាំខេត្តឈៀងម៉ៃដែលគ្រប់គ្នានិយាយថាបើយើងមកដល់ឈៀងម៉ៃយើងអាចបានញ៉ាំអាហារមួយប្រភេទនេះគឺដូចជាអាចបានមកដល់អញ្ចឹងដែលហៅមានឈ្មោះថាខោសយអ្នកអរគ្នាវាមានរសជាតិស្រដៀងការីរបស់យើងប៉ុន្តែវាមានជាតិហឹរហឹរអ្វីម្យ៉ាងខ្ញុំអត់ដឹងដែរតែឆ្ងាញ់ឆ្ងាញ់មែនតើអ្នកអរគ្នាអាចបសាបានដែលមួយចានតម្លៃត្រឹមតែ40បាតតែប៉ុណ្ណោះអញ្ចឹងឥឡូវយើងដើរលេងនៅក្នុងវត្តតិចសិនទៅបន្ទាប់មកយើងនឹងទៅវត្តផ្សេងទៀតអូខេអ្នកនរគ្នាឥឡូវយើងមកដល់វត្តមួយមានឈ្មោះថាវត្តចាក់ដីលួងគឺពិតជាស្អាតមែនទែនអញ្ចឹងគឺដោយសារតែខ្ញុំមានពេលវេលាខ្លីពេកហើយវីដេអូ vlog មួយនេះក៏សូមចប់ត្រឹមនេះដែរជួបគ្នានៅក្នុងវីដេអូក្រោយ